អត្ថប្រយោជន៍នៃការក្រោកពីព្រឹកព្រលឹមការក្រោកពីគេងនៅពេលព្រឹកព្រលឹមគឺជារឿងមួយដែលពិបាកធ្វើសម្រាប់មនុស្សទូទៅដែលរវល់ពួកវីនឹងការងារសល់ពីយប់ដូច្នេះហើយទៅពួកគេត្រូវគេងសងវិញរហូតដល់ថ្ងៃរះខ្លាំងឬអាចដាច់មួយព្រឹកក៏មានផងដែរតែទោះជាយ៉ាងនេះក្តីការគេងត្រមួកម្ដងម្កាលមិនចោតជាបញ្ហាអ្វីនោះទេតែសូមកុំឲ្យវាក្លាយទៅជាទម្លាប់ជាប់ជារៀងរាល់ថ្ងៃព្រោះថាវានឹងធ្វើឲ្យអ្នកខូចសុខភាពនិងបាត់បង់សម្រស់មិនដឹងខ្លួនថែមទៀតផងបើយោងតាមអ្នកជំនាញផ្នែកសម្រស់និងសុខភាពបានបង្ហើបប្រាប់ឲ្យដឹងថាប្រសិនបើអ្នកព្យាយាមក្រោកពីគេងក្នុងពេលព្រឹកព្រលឹមជារៀងរាល់ថ្ងៃនោះមានន័យថាអ្នកនឹងទទួលបានផលចំណេញចំនួន7ចំណុចសំខាន់សំខាន់ដោយខាងក្រោមចំណុចទី1ជួយឲ្យមានអារម្មណ៍ល្អនៅពេលដែលអ្នកក្រោកពីព្រឹកព្រលឹមអ្នកនឹងអាចសង្កេតឃើញថាអារម្មណ៍របស់អ្នកនឹងស្រស់ស្រាយជាងពេលដែលអ្នកគេងដល់ថ្ងៃត្រង់តែពេលខ្លះវាជាដើមហេតុធ្វើឲ្យអ្នកមួម៉ៅនៅក្នុងអារម្មណ៍ដូច្នេះការក្រោកពីព្រឹកព្រលឹមអ្នកនឹងមានអារម្មណ៍បំពេញការងារបានយ៉ាងល្អជាមួយនឹងភាពស្រស់ស្រាយនិងប្រកបដោយលទ្ធផលដ៏ល្អថែមទៀតផងចំណុចទី2ជួយបង្កើនសម្រស់ដល់ស្បែកនៅពេលដែលអ្នកឆាប់ចូលគេងហើយព្យាយាមក្រោកពីព្រលឹមនោះកោសិកាថ្មីថ្មីនឹងឆាប់ដុះឡើងចេញមកជំនួសឲ្យស្បែកចាស់ចាស់របស់អ្នកដែរនឹងធ្វើឲ្យស្បែករបស់អ្នកភ្លឺរលោងជាប់ជានិច្ចជាក់ស្ដែងអ្នកអាចសង្កេតនៅត្រង់ម្ដុំរង្វង់ភ្នែកខ្មៅរបស់អ្នកវានឹងចាប់ផ្ដើមប្រែប្រួលជាក់ជាមិនខានប្រសិនបើអ្នកបានអនុវត្តដោយការណែនាំខាងលើចំណុចទី3ជួយបន្ធូរសម្ពាធអារម្មណ៍អ្នកក្រោកពីគេងនៅពេលព្រឹកព្រលឹមគឺមិនងាយប្រឈមនឹងអាការៈដែលតាក់ទងទៅនឹងសម្ពាធអារម្មណ៍នោះទេអារម្មណ៍របស់អ្នកនឹងមិនងាយចុះឡើងដូចជាអ្នកដតីដែលតែងតែចូលគេងនៅពេលយប់ជ្រៅហើយក្រោកយឺតនោះឡើយចំណុចទី4ជួយឲ្យមានរូបរាងស្អាតមិនខុសនោះទេបើអ្នកចង់ទទួលបានរាងស្លីមស្អាតអ្នកគួរតែចូលគេងឲ្យបានឆាប់ហើយព្យាយាមក្រោកពីព្រឹកព្រលឹមឲ្យបានព្រោះថាការមានទម្លាប់បែបនេះវានឹងមិនធ្វើឲ្យអ្នកមានរូបរាងថតខុសពីធម្មតាមិនស្អាតដែលជាហេតុនាំឲ្យអ្នកមិនសប្បាយក្នុងចិត្តចំណុចទី5ជួយដល់ប្រព័ន្ធការពាររាងកាយសុខភាពអ្នកនឹងកាន់តែរឹងមាំប្រសិនបើអ្នកគេងក្នុងរយៈពេលមួយដ៏ត្រឹមត្រូវដែលជាមធ្យមគឺ8ម៉ោងក្នុងមួយយប់ផ្ទុយទៅវិញបើអ្នកចូលគេងយប់ជ្រៅរាងកាយអ្នកនឹងចុះខ្សោយទៅចុះខ្សោយទៅរហូតមិនអាចគ្រប់គ្រងសុខភាពឬរបបអាហាររបស់អ្នកបានហើយមិនយូរប៉ុន្មាននោះទេប្រព័ន្ធរាងកាយរបស់អ្នកនឹងស្រុតចុះជាបន្តបន្ទាប់ជាក់ជាមិនខានចំណុចទី6ជំនួយដល់ការចងចាំប្រសិនបើអ្នកចង់បង្កើតការចងចាំរបស់អ្នកចង់មានអារម្មណ៍មូលល្អក្នុងការបំពេញការងារឲ្យបានល្អប្រសើរអ្នកគួរតែក្រោកឲ្យបានពីព្រឹកព្រលឹមអ្នកអាចធ្វើការសាកល្បងហើយព្យាយាមសង្កេតមើលថាតើអ្នកនឹងអាចទទួលលទ្ធផលល្អពីការងាររបស់អ្នកក្នុងកម្រិតណាបើធៀបជាមួយនឹងពេលដែលអ្នកគេងត្រមួករហូតដល់ថ្ងៃត្រង់នោះចំណុចទី7ជួយបង្កើតទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃការក្រោកពីព្រឹកព្រលឹមអាចធ្វើឲ្យអ្នករក្សាទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃបាននោះមានន័យថាអ្នកបានចាប់ផ្ដើមការងារប្រចាំថ្ងៃជាមួយនឹងពេលវេលាដ៏ត្រឹមត្រូវបំផុតឧទាហរណ៍ជាក់ស្ដែងអ្នកតែងតែឆាប់មកដល់កន្លែងធ្វើការពីព្រលឹមហេតុនេះអ្នកមានឱកាសចូលធ្វើការបានលឿនឬអ្នកអាចជួយដល់សហការីរបស់អ្នកដែលត្រូវការជំនួយក្នុងករណីចាំបាច់ណាមួយផងដែរសូមអរគុណសម្រាប់ការតាមដានអត្ថបទមួយនេះសង្ឃឹមថាចំណុចទាំង7ខាងលើនឹងផ្ដល់ជូនលោកអ្នកនៅចំណេះដឹងថ្មីថ្មីបន្ថែមទៀតហើយយើងក៏សង្ឃឹមផងដែរថាលោកអ្នកនឹងចូលរួមអនុវត្តទាំងអស់គ្នាក្នុងការបង្កើតទម្លាប់ក្រោកពីព្រឹកព្រលឹមសូមអរគុណ